បាទអញ្ចឹងនេះខ្ញុំមកបង្ហាញនៅឆ្នាំត្រាំស្រាសម្រាប់បងប្អូនដែលមានបញ្ហាសមត្ថភាពផ្លូវភេទបងប្អូនដែលមានបញ្ហាខ្សោយឆាប់ចេញរួមភេទមិនបានយូរនឹងរួមដំណេកម្ដងហើយពីថ្ងៃទៀតបានទៅឃើញអញ្ចឹងណាកាលណាយើងមានវ័យចំណានតិចពេលច្រើនគឺបងប្អូនតែទៅជួបនឹងបញ្ហាអសមត្ថភាពបែបនេះបាទនេះគឺជាថ្នាំត្រាំស្រាជាមួយនឹងឫសឈើបាទហើយនឹងទឹកឃ្មុំសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយណាបងប្អូនពិសាយកទៅដំបូងបងប្អូនពិសាខ្សោយខ្លាំងណាផ្សារមួយថ្ងៃ2ដងព្រឹកមួយកូនកែវកាហ្វេល្ងាចមួយកូនកែវកាហ្វេបាទពីពិសាររយៈពេល1អាទិត្យឬមួយក៏ពិសាររហូតដល់វាចាប់ផ្ដើមឡើងខ្លាំងវិញអ្នកខ្លះគាត់ប្រើតែពី2ថ្ងៃគឺគាត់ដឹងប្លែកអញ្ចឹងគឺពិសារតែមួយល្ងាចមួយកូនកែវកាហ្វេបានហើយមិនចាំបាច់2ដងទៀតទេបន្ទាប់មកគឺបងប្អូនពិសារបែបហ្នឹងឲ្យជាងទៅវាធ្វើឲ្យបងប្អូនតូចហ្នឹងគឺខ្លាំងបាទរឹងមាំហើយរួមដំណេកបានយូរបាទមិនឆាប់ចេញហើយសម្រាប់បងប្អូនដែលបាក់ហើយបាក់យូរយារណាមកហើយណាយើងត្រូវការចំណាយពេលវេលាបន្តិចបាទអញ្ចឹងប្រភេទថ្នាំឱសថបុរាណខ្មែរយើងមានប្រសិទ្ធភាពណាស់គាត់ថាពេលខ្លះបងប្អូនចង់បានផលលឿនពេកក៏វាងាយដែរវាជារបស់ធម្មជាតិបាទយើងត្រាំស្រាទៅឬឈើធម្មតាអញ្ចឹងយើងវាត្រូវការពេលវេលាខ្លះដើម្បីទៅជួសជុលអ្វីដែលវាខូចខាតហ្នឹងឲ្យវាមកប្រសើរឡើងវិញបាទអញ្ចឹងបងប្អូនខ្លះដែលចង់បានលឿនដាក់ទៅពុបឡើងពុបហ្មងអាហ្នឹងវាមិនដូចបំណងទេបាទប៉ុន្តែបើសិនតែបងប្អូនចង់បានសុខភាពល្អបាទសុខភាពពេញសុខភាពផ្លូវភេទដែលប្រសើរហើយរឹងមាំយូរអង្វែងកុំភ្លេចបាទថ្នាំត្រាំស្រាបែបរូបមន្តធម្មជាតិបាទឬឈើជាមួយនឹងទឹកឃ្មុំស្រាអញ្ចឹងទៅបងប្អូនពិសាតែបន្តិចទេបាទមួយថ្ងៃសម្រាប់បងប្អូនដែលថាអត់ទៅខ្សោយណាយើងពិសាតែមួយកូនកែវកាហ្វេទេបន្តិចម្លេបហ្នឹងគឺគេលក់ស្រួលហើយយើងអាចបង្កើនចំណងផ្លូវភេទបានយ៉ាងពូកែស័ក្តិសិទ្ធិផងដែរសម្រាប់បងប្អូនដែលគាត់បានប្រើគាត់នឹងដឹងពីប្រសិទ្ធភាពរបស់វាជាក់ជាពុំខានអូខេអញ្ចឹងរាល់បងប្អូនដែលនៅតាមបណ្ដាខេត្តបងប្អូនដែលចង់បានគឺបងប្អូនអាចខុសតាមលេខទូរស័ព្ទនៅក្នុងវីដេអូនេះឬមួយក៏បងប្អូនឆាតសួរបន្ថែមនៅព័ត៌មានបន្ថែមទៀតមកបាទខ្ញុំបាននឹងឆ្លើយប្រាប់បន្ថែមទៀតនៅបងប្អូនដែលចង់ដឹងនៅព័ត៌មានផ្សេងៗតាក់ទងជាមួយនឹងសុទ្ធបុរាណឬមួយក៏ការផ្ញើការអីចឹងណាបាទអញ្ចឹងគឺយើងមានសេវាកម្មផ្ញើទូទាំង25ខេត្តក្រុងដោយ free បាទមិនគិតថ្លៃសេវាដឹកនោះទេបើសិនរាជធានីភ្នំពេញគឺយើង free សេវាដឹកដូចគ្នាបាទហើយតាមខេត្តក៏ដូចគ្នាដែរបាទគឺយើងមានសេវាកម្ម free ដឹកជញ្ជូនអញ្ចឹងគាត់ថាតាមខេត្តបងប្អូនខ្លះត្រូវការចាំទៅអញ្ចឹងណាបាទយើងផ្ញើកណ្ដឹងអញ្ចឹងស្អែកអញ្ចឹងបានទៅដល់បាទរយៈពេល1ថ្ងៃถึงបានទៅដល់បាទប្រើប្រាស់ហើយអូខេអញ្ចឹងវីដេអូមានប៉ុណ្ណេះរាល់ចំណុចផ្សេងៗបងប្អូនអាច comment សាកសួរបន្ថែមបានបាទសូមអរគុណសូមជម្រាបលា